ងហ្នឹងម៉ាក់អឺនិយាយចឹងពូម៉ាក់អញយូរបងឯងដាក់ត្រីហ្នឹងមិនទេត្រូវអត់ឆ្នាំនេះត្រូវយូររួមដាក់3ដងហើយដាក់មួយសាមុនថាកន្លះខែខែខ្លះលក់ព្រុលទៅអស់ស្ទឹងអាចបានឡើងទឹកបាប់លក់ទៀតដាក់មួយក្រោយទៀតត្រូវទៀតធំលឿនម៉ាក់អត់មានងាប់មួយទេឆ្កោអឺពូម៉ាក់មិនចាលើលេងឯងចាញ់រួមចាញ់អីច្រើនអត់ចាញ់ច្រើនទេម៉ាក់តែគាត់ថាយើងខានជួបគ្នាយូរអញ្ចឹងយើងឆ្លៀតឆ្លៀតហ្នឹងហើយអូជីកមករោងអីយកគេហ្មងម្ដងពីយើងអីអាហ្នឹងវាតាមចិត្តតាមឆ្ងាយអូវាត្រូវចឹងហើយបើគ្នាប៉ុណ្ណឹងគេនិយាយផ្លែកបើយើងអត់បានជួបគ្នាវាមិនដឹងកាលជួបអញ្ចឹងទៅឆ្លៀតព្រោះឥឡូវវាលវល់អោះអង្គជើញអង្គអូយអង្គមិនសួរអូយសិបសួរអង្គដាក់ទៅវិញអូយអត់ទេប្រញាប់នោះណាំទេខ្ញុំជិះជប់ហើយអរគុណណាស់អានេះមកដល់កន្លែងចាស់ទុំចេះជម្រាបសួរគេទេអាមកមានសួរមកបាទបាទអូមួយចៅចៅយ៉ាងអានេះភូមិតែខ្លួនទេតែអាយុតិចហ្នឹងគួយនេះហ្មងអង្គណាឲ្យគាត់ពើចាក់ខ្មៅហេអត់ទេមិនឲ្យគួយក្រោយក្រោយណាទៅនេះហើយទៅនេះហើយទៅនេះទៅនេះណាឲ្យមកគួយផឹកជាមួយហ្នឹងដូចបរៀនវាចេះផឹកយ៉ាងដូចធ្វើបាបគ្នាពេកអ៊ំអីខ្ញុំពីដើមចេះផឹកឲ្យសាររឿងអោឲ្យខ្ញុំអង្គុយជាមួយនឹងតាអូយរឿងក្មេងវាមិនដឹងអីទេអ៊ំអើយត្រូវក្មេងវាមិនដឹងទេនៅលើយើងអាណាព្យាបាលចេះបដៅក្មេងចេះគ្រប់ចាស់ទុំអីតែយើងបដៅមិនដល់ក្មេងវាស្គួតហើយអាហ្នឹងមកពីយើងឯងឃើញចៅពីណាចុះអត់ចៅខ្ញុំណាប៉ុន្តែមិនសូវបាននៅជាមួយខ្ញុំទេនៅតែជាមួយបានវានេះនាំឬឆ្កាពីខ្ពះខ្ញុំជប់យូរហើយអូយឆ្នាំណាអ៊ំឆ្នាំថាអានេះជាតិឆ្នាំមិនសូវមានជាតិស្រាណាឆ្នាំបើណាយើងវាបាអ្នកធរអ្នកអាអរឯងដឹងហើយយើងទៅជុំជួគេនិយាយរកគេទៅក្លិនភីគេមើងងាយយើងហ្នឹងហើយយើងនឹងចាស់ត្រូវបាទអញ្ចឹងយើងទៅហើយអរឯងមិនជើងកុំខំគាត់អើនេះមកអ៊ំជើងគាត់ជួលកំដរយើងបាទអ៊ំបាទឈួយឈួយយីក្លិនណាំជើតិចតិចបានអ៊ំមិនបាច់បាច់ខំបាទតិចបានយើងបាទអូដាច់អូអីខ្លាំងដល់ខ្សែជាងចាក់ចាក់កអូដំទៀតអំផ្លូវមកតាចាំសាប់ឬមកណាបាទនោះព្រមដល់ខ្ញុំមកកែវទៀតណាអូបានហើយតាមតែមួយនឹងវាពេកហើយខ្ញុំអូដាក់អត់បានច្រើនអញ្ចឹងប្រពន្ធណាបាទប្រពន្ធខ្ញុំអឺនេះពូម៉ាក់ពូម៉ាក់ខ្ញុំស្អាតហ៎ខ្ញុំស្មានណានេះដែរខ្ញុំឃើញម៉ែឯងក្មេងមកខ្ញុំថាគ្មានណាយកទេពុកឯងក្មេងមកដូចចងមករឿងក្មេងអ៊ំតើនៅក្មេងអញ្ចឹងហ៎អឺបានហើយសបោអត់ស្លៀកខោវាដើមសមហ៎អត់អីទេនាងឯងយ៉ាម៉េចមើលឃើញទឹកម៉ៃឆ្ងល់គូគូគូបងស្លាញ់តែវាអត់សមគ្នាអូតែម៉ោះម៉ោះស្លាញ់នេះអ៊ំលោកញឹកវាយហើយអេមិនលោកណាកេះអើយក្មួយយើមើលតែហ្នឹងសុកខ្ញុំត្រឡប់ហៅទៅលោកគុយម៉ាក់ផ្លែតចេះលោកកេះកាត់ណាអញ្ចឹងខ្ញុំលះបងអស់ហើយអូឈប់ឈប់ឈប់តើអត់តបដូចខ្ញុំអត់ស្មើគ្នាអត់ទេចឹងអត់ខ្លាចធុំមាត់ធុំអីហើយអូខ្ញុំអត់ទេតែធុំលើគេគេថាយើងចាស់ធុំនិយាយថាហ្នឹងយើងខានយូរយើងកុំដាក់ច្រើនអត់អីដាក់ខិតទៅហ្នឹងមក
អត់អីទេខ្ញុំឆ្ងាយប៉ុណ្ណាខ្ញុំលូកដល់ហ្នឹងបាទនេះខ្ញុំអ៊ំអ៊ំចូលចិត្តអឺហ្នឹងស្រួលវាឆ្លាតសាច្រើនច្រើនណាស់តានេះដាក់ដៃដៃណែមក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 ខ្ញុំញ៉ាំបាទនេះប្រញាប់ហ្នឹងណាមួយទៀតទៅហើយញាប់ហ្នឹងប្រញាប់ញាំហ្នឹងអូប្រញាប់ខ្ញុំញាប់តិចព្រលាដល់អីនេះចាក់ថាអត់ទៅបានដែរចឹងអត់ទេខ្ញុំពីដើមខ្ញុំហូបខ្លាំងមែនឥឡូវអត់ទេចម្រាក់មួយយកនេះចម្រាក់យាយនិយាយទៅខ្ញុំណាងដែរបានហូបជុំមួយអ៊ំអីទេនិយាយទៅខ្ញុំកំរោដើមផ្ទះគេបាទបាទទៅមកហ្នឹងអ៊ំសំសំកែវទៅអត់ទេបានកែវទៀតកែវទៀតតែចោលពីអត់គេរឿងឡើងរឿងឡើងមួយទៀតទៅមួយទៀតបានហើយអ៊ំដូចអត់ចិត្តមិនអត់អីទេតាភាសាមួយទៀតឯងតាអូបានណាចុះបាយអ៊ំជួយទៀតហ្នឹងហ្នឹងទៅទៅវិញហ្មងកានអូនអានម៉ាកាដៃតាអញលោកខាជិះទៅហ៎មិនតែកាត់អីហ្នឹងកាត់អីមិនឲ្យដើរបដាញ់រហូតហ្នឹងស្អីហ្នឹងតាជុំអូឯឡូវមេអញហ៎អូថៃតៃទីនេះហើយម៉ែចាំមកដឹកនាំអញអើយខ្ញុំខលរហូតនេះទៀតខ្ញុំសួរតើតៃកើតអីអញឡូវពួកម៉ែហើយតែតៃទៀតអីថៃម៉ែចាយដល់ស្មារអញហ្នឹងពួកបាបឯងឡើងអកូនបងប្អូនចំណងពួកម៉ែនឹងដើរលេងហើយថាចឹងទៅតៃខឹងអីនេះខឹងអីហើយមើលមកអញអត់ចេះស៊ីហ៎អូខឹងខ្ញុំផ្លូវមាត់ហ្នឹងម៉ែអើបីផ្លូវអាជីចុះខ្ទេចគួរឲ្យទុកមួយផ្លូវនេះសំទោសតាខ្ញុំមិនដឹងស្មានតែឲ្យខ្ញុំហូបហូបគាត់មិនគិតតាមហ្នឹងហើយងល់ហើយយើងចឹងសោះ